ទីមួយតានិកចង់ខ្លាចជាលុយ9 Super Hero ដែរឬទេឥឡូវនេះឱកាសរបស់អ្នកបានមកដល់ហើយអរគុណហើយបាប់នឹងនៅក្នុងមេត្តាទី 55លុយ9 Super Hero គឺជាការប្រកួតប្រជែងមួយដែលតម្រូវឲ្យយុវជនចូលរួមក្នុងការស្វែងយល់និងអនុវត្តទៅលើសកម្មភាពផ្សេងៗក្នុងសង្គម យុវជនយុវនារីត្រូវមានអាយុចាប់ពី15ទៅ21មកពីបណ្ដាខេត្តក្រុងនានាក្នុងប្រជានាចក្រកម្ពុជាមានគម្រោងឬគំនិតលេចធ្លោក្នុងការអភិវឌ្ឍសហគមន៍ណាមួយយុវជនយុវនារីដែលមានចំណាប់អារម្មណ៍សូមបំពេញសំណុំពាក្យដែលអាចទាញយកបានពីក្នុងគេហទំព័រ loy9គឺ www.loy9.com.kh សូមផ្ញើពាក្យរបស់អ្នកមកកាន់ក្រុមការងារloy9ដែលមានអាសយដ្ឋានផ្ទះលេខ 58 ផ្លូវលេខ 302 សង្កាត់បឹងកេងកង 1ខណ្ឌចំការមនរាជធានីភ្នំពេញឬតាមរយៈអ៊ីមែល submit@loy9.com.kh សម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់ទូរស័ព្ទលេខ0935២០៧៧៦៦៨ឈប់ទទួលពាក្យថ្ងៃទី1សីហាឆ្នាំ2012បញ្ជាក់ពានរង្វាន់loy9 Super Hero ឆ្នាំ2013នឹងកញ្ចប់ថវិកា